ស្រីស្អាតសំស្រីមុំទំលាយរឿងរូបថតជាមួយពូម៉ៅខណៈកំពុងផ្ទុះមានការភ្ញាក់ផ្អើលតារាសម្ដែងសំស្រីមុំបានចេញមកបកស្រាយជាមួយរូបភាពដែលនាងថតជាមួយនឹងពូម៉ៅអតីតស្វាមីរបស់លោកស្រីត្រីដាណាដែលកំពុងតែផ្ទុះការចាប់អារម្មណ៍និងភ្ញាក់ផ្អើលពីពេញបណ្ដាញសង្គមក្នុងពេលដែលនាងបានភ្ជាប់ជាមួយនឹងសំណេរដ៏ចាក់ដោតក្នុងនេះស្នេហា ดาราสไตรรูปนี้บ้านบงหอรูปเพียบปีสันลักนั่นเลยบันไดสังคมเฟซบุ๊กจมวยนังปูมาดับจอบจมวยสำเนธาวิดไม่ใบดงเฮรันชมุปูมารูปเพียบนังสำเนมวยนี้บ้านทว่าอมหายจนเมียนกายจับอารมณ์นังนอมคเนดักการสังสายแท้ปูมารกำปองตายเมียนเนสอมใบดงเฮยขณะเปิดดาอดัดเพรเยก็ลูกไตรตรีดานากำปองตายโจรงกายจมวยสวามัยทำไมพังได้ รูปเพียบดาราสมดายสมใสมมบานบงหอเนียเปิลนี้เตร์บานใจใจเปียเป็นบันไดสังคมเฟซบุ๊กนักเมียนกายจบสายปีบันดาซาปูรเมียนในขนมสกมวยจำนวนผ่องได้อย่างนาวิ้งจุ้มวิ้งหนึ่งเรื่องรายขังเลยนิดดาราสมดายใส่เนื้อขนมเรื่องเนตติใบใส่สะอาดสมใสมมบานใจหมกบันเจ้าท้าเอาไว้แดนเนียงบานบงหอรูปเพียบจมวยนังปูมังเนียเปิลนี้ก็จะกาบงหอเลงใต้ปนนอโดยซาแต่กวาดจูนเนียงบานจูปูมังในกันไลหกจอกมวย ស្រីស្អាតសំស្រីមុំបានអះអាងថារវាងនាងនិងពូម៉ៅគឺគ្រាន់តែជាការរាប់អានគ្នាប៉ុណ្ណោះដោយមិនលើពីនឹងឡើយហើយរូបភាពដែលនាងបង្ហោះនេះគឺគាត់ជួនមានកម្មវិធីនៅឃ្លាំងរបស់បងប្រុសនាងហូបជុំគ្នាក៏ចៃដន្យបានជួបបងប្រុសគឺពូម៉ៅនៅទីនោះដែរ នាងបន្តថាអំឡុងពេលនោះនាងក៏បានថតរូបបួនដប់ចំគ្នានៅក្នុងនោះក៏មានរូបថតជាមួយពូម៉ៅដែរហើយនាងក៏បង្ហោះលេងដោយមនុស្សស្មានថារូបភាពនេះត្រូវបានបងប្អូនយើងចែកចាយច្រើនហើយក៏មានការចុះផ្សាយជាព័ត៌មានបន្តបន្តនោះឡើយ ទោះជាយ៉ាងណានាងបញ្ជាក់ថារវាងនាងនិងពូម៉ៅគឺមិនមានទំនាក់ទំនងអ្វីក្រៅពីការរាប់អានគ្នាឡើយហើយនាងក៏ទៅតែជួបពូម៉ៅជាលើកទីមួយប៉ុណ្ណោះក្នុងពេលដែលរហូតមកទល់នាពេលនេះនាងក៏មិនទាន់មានទំនាក់ទំនងជាមួយបុរសណាម្នាក់ឡើយដែរយ៉ាងណាបើតាមនាង បញ្ជាក់ទីថាចំពោះរឿងរ៉ាវខាងលើនេះនាងស្នើសុំមហាជនក៏មានការយល់ច្រឡំព្រោះនាងនិងពូម៉ៅមិនទាន់មានទំនាក់ទំនងអ្វីក្រៅពីការរាប់អានគ្នានោះឡើយហើយក៏សូមបញ្ចប់រឿងមួយនេះត្រឹមនឹងដោយមិនចង់បន្តទៀតឡើយដើម្បីរក្សាកិត្តិយសទាំងសងខាងស៊ីមស្រីមុំក៏បានបង្ហោះឲ្យកាន់តែបញ្ជាក់កុំឲ្យមហាជនមានការយល់ច្រឡំបន្តទៀតថាប្រេង ដោយមានការបង្ហោះច្រើនថាបងប្រុសសម្ដែងអញ្ចឹងមិនសល់មិញហ្នឹងក៏មានការបង្ហោះលេងទៅតែក៏អរគុណបងប្អូនដែលខមមិនតែពាក្យល្អល្អហេពីស៊ីងលឡាយបងហេរិនចានៅពេលនេះស្រីស្អាតនៅក្នុងរូបភាពដែលថតជាមួយនឹងពូម៉ៅហើយគាត់បង្ហោះថាវិតបេះដូង គឺពេលនេះគាត់ចេញមកហើយគាត់គឺជាតារាសម្ដែងស្រីមួយរូបមានឈ្មោះថាស៊ឹមស្រីមុំ ដោយកញ្ញាអាងថានេះគ្រាន់តែជាការបង្ហោះលេងសើចតែប៉ុណ្ណោះមិននឹកស្មានថាមានការល្បីខ្លាំងបែបនេះឡើយជាការពិតបងប្អូនឲ្យតែតេតងជាមួយនឹងបុគ្គលល្បីល្បីយើងផុសបែបណាក៏មានការចាប់អារម្មណ៍ដែរអរគុណច្រើនប្រិមត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា